ដើមឈើគឺជាផ្នែកដ៏សំខាន់មួយនៅក្នុងភពផែនដីយើងវាអាចជាជំរកសម្រាប់សត្វព្រៃវាអាចដើរតួនាទីសម្រាប់ស្រូបយកស្មៅអុកស៊ីសែននិងអាចទាក់ទាញទឹកភ្លៀងផងដែរប៉ុន្តែគ្រប់ដើមឈើទាំងអស់សុទ្ធតែមានលក្ខណៈខុសៗគ្នានិងមានរូបរាងដ៏ចម្លែកខុសពីគ្នាហើយនៅក្នុងវីដេអូនេះយើងខ្ញុំនឹងបង្ហាញដើមឈើទាំង10ដែលមានស្ថានភាពនិងរូបរាងចម្លែកខុសពីដើមឈើដទៃទី10ដើមឈើ Bartor Tree ដើមឈើនេះគឺមានស្ថានចម្លែកទាក់ទងទៅនឹងរូបរាងរបស់វាគឺវាហើមដូចជាដបទឹកអញ្ចឹងប៉ុន្តែនៅខាងក្នុងវាគឺផ្ទុកទឹកបានជាច្រើនដែលជាប្រភពទឹកមួយសម្រាប់សត្វព្រៃនិងមនុស្សផងដែរនៅក្នុងស្ថានភាពរាំងស្ងួតហើយវាមានទីតាំងនៅប្រទេសអូស្ត្រាលីនៅតំបន់វាលខ្សាច់ទី9ដើម Strangler Fig ដើមនេះគឺមានសន្តានដូចជាវល្លិអញ្ចឹងហើយវាតែងតែដុះនៅក្នុងតំបន់ព្រៃភ្នំត្រូពិចនៅក្នុងពិភពលោកយើងនឹងទី8ដើម Socotra Island ដើមនេះគឺមានសន្តានស្តៀងនឹងដើមទី10ដែរគឺ Bartor Tree ហើយវាមានទីតាំងនៅឯកោះ Socotra នៅក្នុងប្រទេសយេម៉ង់ទី7ដើម Bucham Tree វាមានទីតាំងនៅឯរដ្ឋ Baja California នៅក្នុងប្រទេសមិចស៊ិកនេះគឺមានរូបរាងចម្លែកទាក់ទងទៅនឹងរាងរបស់វាស្តៀងសត្វពស់ហើយវាដោះបែកមែកសាខាជាច្រើននៅលើវាលខ្សាច់ទី6ដើម Crooked Forest វាមានសន្តានចម្លែកត្រង់ដើមរបស់វានៅផ្នែកខាងក្រោមគឺមានរាងកោង90ដឺក្រេដែលយើងមើលទៅស្តៀងសត្វពស់បន្តិចស្តៀងនឹងកៅអីសម្រាប់អង្គុយបន្តិចហើយទាំងអស់នេះហើយដែលតាក់ទាញនៅភ្ញៀវទេសចរជាច្រើនដែលចង់ទស្សនានិងចង់ឃើញផ្ទាល់ឬក៏ចង់ប៉ះផ្ទាល់នឹងដើមនេះហើយដើមមួយនេះគឺស្ថិតនៅក្នុងប្រទេសប៉ូឡូញទី5ដើម Alabo Datu ដើមនេះគឺមានទីតាំងនៅឯរដ្ឋអូសាកានៅក្នុងប្រទេសមិចស៊ិកដើមនេះគឺមានសន្តានចម្លែកត្រង់ថារូបរាងរបស់វាពិតជាធំមែនទែនហើយនៅមានអាយុកាលក៏ច្រើនផងដែរអាយុកាលរបស់វាគឺប្រមាណជា1500ឆ្នាំហើយនោះហើយវាមានអង្កត់ផ្ចិតធំជាងគេក្នុងពិភពលោកប្រមាណជា14ម៉ែត្រទី4ដើម Jabo de Caba ដើមនេះគឺមានទីតាំងនៅក្នុងប្រទេសប្រេស៊ីលនិងតំបន់ព្រៃត្រូពិចនៅខាងអាមេរិកខាងត្បូងសន្តានរបស់វាចម្លែកត្រង់ថាផ្លែរបស់វាគឺនៅជាប់លើដើមតែម្ដងគឺជាប់លើដងខ្លួននៃដើមផងវាតែម្ដងមិនមែននៅលើមែកលើអីទេហើយផ្លែរបស់វាគឺអាចយកមកបរិភោគបានហើយគេច្រើនតែយកវាទៅក្រឡុកឬក៏ធ្វើជាស្រាបិទផងដែរទី3ដើម Rainbow Eucalyptus ឬក៏យើងអាចហៅបានថាដើមឈើឥន្ទនូដោយសារសភាពរាងកាយឬក៏ដងខ្លួននៃដើមនេះគឺមានពណ៌ចម្រុះដូចជាឥន្ទនូអញ្ចឹងដែលវាមានពណ៌លឿងបៃតងស្វាយក្រហមហើយវាមានទីតាំងនៅក្នុងប្រទេសឥណ្ឌូនេស៊ីនិងហ្វីលីពីនទី2ដើម Dragon Plank Tree ដើមនេះគឺមានទីតាំងនៅកោះ Socotra នៅឯប្រទេសយេម៉ង់សន្តានដ៏ចម្លែករបស់វាគឺដោយសារតែសម្បករបស់វានឹងគឺមានសារធាតុរាវនៅពេលដែលយើងកាត់ទៅក៏មានស្នាមរបេះតែសារធាតុរាវនឹងគឺពណ៌ក្រហមដូចឈាមអញ្ចឹងហើយពណ៌ក្រហមនោះគេអាចយកទៅធ្វើជាថ្នាំព្យាបាលរបួសនិងជាថ្នាំពណ៌ផងដែរទី1ដើម Baobab Tree ដើមនេះគឺមានទីតាំងនៅឯទ្វីបអាហ្វ្រិកនិងក្បែរតំបន់វាលស្ងួតវាមានសន្តានដូចជាធុងទឹកហើយនៅខាងក្នុងរបស់ដើមនេះគឺអាចផ្ទុកទឹកបានច្រើនដើមនេះគឺពិតជាមានអត្ថប្រយោជន៍ខ្លាំងសម្រាប់អ្នករស់នៅក្នុងតំបន់នោះផ្លែរបស់វាគឺមានផ្ទុកនូវវីតាមីន C ហើយក៏អាចយកធ្វើនំនិងធ្វើស្រាបានផងដែររីឯសម្បករបស់វានឹងគឺអាចច្របាច់ធ្វើជាខ្សែឬក៏ណាត់បាននិងជាពិសេសគឺទឹកនៅក្នុងដើមនឹងគឺជាប្រភពទឹកដ៏សំខាន់សម្រាប់អ្នកធ្វើដំណើរនិងសម្រាប់ប្រជាជនដែលរស់នៅក្នុងតំបន់ហ្នឹងវីដេអូប្រហែលជា3នាទី74នាទីជាងនេះដែលនិយាយអំពីដើមឈើដ៏ចម្លែកទាំង10ក៏បានដល់ទីបញ្ចប់បើសិនជាពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយ Like Share Subscribe ណាមួយផងអរគុណសម្រាប់ការទស្សនា Thank you for watching